ជើញលោកគ្រូភ្លេងសំបត្តិបណ្ដាច់បន្ទោងបាទសំជើញដើរប្រទេសសំបីជុំហើយអេអ្នកត្រង់ណាយកដាក់ដីទីនេះលាយញាតិខាងកូនក្រមុំសូមក្រុមជើងជុំជុំគ្នាតែម្ដងលោកណាបាទThank you.
សូមស្នេហ៍ចិត្តសូមសួរនួននាងតើបងសូមស្នេហ៍ចិត្តតើអូនព្រមឬទេបងចង់ឲ្យហួតអូនម្ដងសូមបងដែលបងធ្លាប់អស់សង្ឃឹមបងសុខដល់ទុកសាយអស់សង្ឃឹមបងសុខដល់ទុកសាយអស់សង្ឃឹមបងសុខដល់ទុកសាយ